កាយវន្តនីកាយវន្តនីសូមអញ្ជើញបងអស្កែនរាឡើងប្រគិនភេសជ្ជៈដល់លោកចាស់មានជីវិតពិតដើម្បីសាងក្តីល្អមានពាក្យសូរក៏ដើម្បីសេចក្តីឆ្លើយមានព្រះធម៌ជាសួស្តីដើម្បីត្រើយគ្មានអ្វីឡើយស្មើដូចត្រើយព្រះនិព្វានសូមអនុមោទនាអង្ហង្រាយខ្ញុំព្រះករុណាសូមឡើងហត្ថាឡើងវន្ទីក្រាបថ្វាយបង្គំអរតនីអង្គម្ចាំងដែលជាធម្មេចាចេះចាំព្រះធម៌ព្រះត្រង់ញាណសូមប្រងប្រទានធម៌ទេសនាប្រោះដល់បរិស័ទដែលជ្រះថ្លាប្រាថ្នាមកស្ដាំចាំសេចក្តីឱកាសធម្មំអរតនំក្រមិខ្ញុំប្រកាសណាទាំងឡាយជាឧបាសកបាសិកាសូមក្រាបថ្វាយបង្គំអរតនីលោកចាស់សម្ដែងនៅព្រះសទ្ធំដែលជាធម៌អាចឲ្យសម្រេចនៅសម្បត្តិសូរនិងព្រះនិព្វានរបស់ព្រះសម្មាសម្ពុទ្ធដោយតិបតិអនុគ្រោះសូមអរតនីនិមន្តសូមអនុមោទនាអនុមោទនាជ្រះថ្លាស្ដាប់ពធទេសនាដោយសេចក្តីគោរពគ្រប់គ្រប់គ្នាសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំករុណាសូមលើកកំបងអញ្ជលីក្រាបនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតន៍ដែលមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លានិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះឧត្តមវង្សានិងជាព្រះគ្រូសូត្រស្វែងព្រះគ្រូសូត្រស្ដាំនិងនមស្ការក្រាបថ្វាយបង្គំចំពោះចាស់គ្រូព្រះមង្គលធម្មកិច្ចភួងសុវណ្ណនិងព្រះគ្រូសូត្រស្វែងមើលលើដោយព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅក្នុងវត្តក្រតវ័នពលទឹងក៏ហើយនឹងចម្រើនពរដល់ញាតិញោមនៅក្រុមវេទីទី10ក៏នឹងហើយបានអញ្ជើញមកដើម្បីជាកិច្ចក៏ជាកិច្ចក្នុងកម្មវិធីបុណ្យកាន់បិណ្ឌក៏មានព្រះកម្មវិធីត្រូវសូត្រមន្តសូត្រមន្តចប់ហើយក៏ត្រូវស្ដាប់ធម៌ទេសនាក៏ក្នុងថ្ងៃនេះហើយថ្ងៃនេះក៏ត្រូវជាថ្ងៃ9រោច9រោចខែបតបុត្រពុទ្ធសករាជ2569នឹងយើងកាន់បិណ្ឌមកបាន9 8 9វេនណា 9គុណចាស់ ណា9វេនហើយ 10ថ្ងៃហ្នឹង 10ថ្ងៃនេះលឿនណាបងលឿនចិត្តដាច់ចិត្តដាច់ទៀតហ្នឹងស្មាននៅវិក្មេងមានអារម្មណ៍ថាវាជាយូរណាបងហ្នឹងហើយនៅវិក្មេងនៅវិក្មេងឲ្យតែដាក់ប៉ុនអញ្ចឹងគឺត្រូវទៅសម្រាប់ទៅសឹងនៅវត្តបងទៅតាមយីទួតណាយីទួតគាត់ឲ្យតែដាក់វេនដាក់ប៉ុនអញ្ចឹងទៅគាត់ទៅសម្រាប់នៅវត្តចូលរួមជាមួយនឹងក្រុមវេនគេគ្រប់វេនអញ្ចឹងអាត្មាហ្នឹងក៏ចូលចិត្តទៅសឹងសម្រាប់មួយគាត់ហ្នឹងក្មេងមកហើយមានអារម្មណ៍ថាយូរយូរ15ថ្ងៃហ្នឹងប៉ុន្តែសប្តាហ៍ថ្ងៃគឺផ្លែបងតិចហ្នឹងក៏ដាច់ចេញភាសាចេញភាសាក៏ឋិនទៀតបងប៉ុន្តែមិនអីទេបងញាតិញោមសិតថាជាអ្នកមានសទ្ធាបងមានសទ្ធាជ្រះថ្លាជឿមុតមមនៅក្នុងគុណបរតនត្រ័យបងហ្នឹងហើយទោះជាថារវល់កិច្ចការទូនាទីអីយ៉ាងណាក៏ឆ្លៀតបងឆ្លៀតពេញបុណ្យពេញកុសលហ្នឹងហើយដើម្បីបានជាទីពឹងពំនាក់អាស្រ័យរបស់ខ្លួនបងពីព្រោះដំណើរដែលយើងនឹងកើតស្លាប់នៅក្នុងភពកំណើតនឹងគឺមានតែបុណ្យកុសលនឹងទេបងដែលជាទីពឹងញាតិសន្តានបងប្អូនអីហ្នឹងពឹងពាក់បានប៉ុន្តែពឹងពាក់បានតែបច្ចុប្បន្នបងដល់តែញោមត្រូវចាប់បដិសន្ធិទៅកាន់ភពកំណើតតទៅមុខទៀតញាតិសន្តានហ្នឹងមិនអាចជាទីពឹងបានទៀតទេបងត្រូវកាន់យកនៅជាតិផ្សេងជាតិផ្សេងទៅតាមយថាកម្មទៅតាមបុណ្យរបស់ញាតិញោមបានបំពេញមកហ្នឹងបុណ្យច្រើនក៏បានទៅកាន់សុគតិសួគ៌ទេវលោកអីចឹងទៅក៏សោយសុខសម្បត្តិចិត្តនៅក្នុងទេវលោកហើយបើបានមកជាមនុស្សក៏បរិបូរណ៍ដោយភោគសម្បត្តិអស់សម្បត្តិហ្នឹងហើយមានសេចក្តីសុខច្រើនក៏មិនលំបាកដោយការចិញ្ចឹមជីវិតហ៎ណានៅពេលដែលយើងបរិបូរណ៍ដោយបុណ្យដែលយើងសន្សំរឿយរឿយប៉ុណ្ណាប៉ុណ្ណឹងណារឿយរឿយសំតិចក្តីច្រើនក្តីថ្នាក់ទានថ្នាក់សិលតាមកម្លាំងសទ្ធាដែលយើងអាចធ្វើបានណាបងមិនចាំបាច់ប្រឹងទៅតាមអ្នកដតីណាអ្នកដតីគេសន្សំបនិស្ស័យមកផ្សេងពីយើងមែនណាបងគេសន្សំមកច្រើននោះគេអាចចម្រើនសមាធិវិបស្សនាឲ្យបានទៀតដល់ពេលយើងប្រឹងដែរប៉ុន្តែទៅរួចមែនណាបងហ្នឹងហើយដោយសារតែបនិស្ស័យសន្សំមកគេនៅតិចតួចអញ្ចឹងដល់គុណធម៌ថ្នាក់ខ្ពស់តទៅមុខទៀតយើងមិនទាន់ឡើងទៅដល់ហ្នឹងហើយប្រយោជន៍របស់ញាតិញោមដូចជានៅក្នុងបតមៈិតសោតក្នុងសង្យុត្តនិកាយណាមហាវេរវៈហ្នឹងណាដែលព្រះអង្គសម្ដែងអំពីប្រយោជន៍របស់ខ្លួនរបស់ញាតិញោមហ្នឹងមាន5មានសិលសមាធិបញ្ញាវិមុតវិមុតតិញ្ញាណទស្សនៈហ្នឹងប្រយោជន៍ក៏ប្រយោជន៍ដែលយើងត្រូវសាងឲ្យខ្លួនឯងណាក៏ប្រយោជន៍ហ្នឹងអត់មាននរណាមកសាងឲ្យយើងទេក៏ប្រយោជន៍ហ្នឹងក្រៅពីយើងជាអ្នកសាងដល់ខ្លួនឯងដើម្បីអាចបាននៅសេចក្តីសុខនៅក្នុងលោកយៈដែលអាស្រ័យនឹងភពជាតិកំណើតហ្នឹងក៏ហ្នឹងគឺត្រូវសាងនៅប្រយោជន៍ឲ្យខ្លួនឯងព្រះអង្គសម្ដែងបើន័យថាដោយអំណាចនៃប្រយោជន៍ហ្នឹងมันអាចធ្វើឲ្យញាតិញោមទៅកាន់អបាយភូមិក៏អបាយភូមិមានប្រែតនរកសូរកាយដេរឆានហ្នឹងណាក៏ដែលយើងប្រពធ្វើកម្មវិធីបុណ្យហ្នឹងគឺប្រពទៅលើប្រែតហ្នឹងហើយក៏បុព្វការីជនញាតិសន្តានរបស់យើងដែលគាត់ ចែកឋានទៅមិនដឹងថាទៅកើតជាកំណើតអីក៏យើងមិនដឹងហើយមិនមែនត្រឹមតែញាតិយើងនៅក្នុងបច្ចុប្បន្នជាតិនេះទេក៏ដែលហើយទៅសូម្បីតែអតីតជាតិដែលយើងធ្លាប់អាស្រ័យជាមួយគ្នាមករាប់ជាតិមកហ្នឹងក៏រាប់ថាជាញាតិដែរក៏ជាញាតិសន្តានដល់តែដល់ខែបុណ្យសន្នទៅអញ្ចឹងទៅពួកញាតិហ្នឹងមករកហើយបងពួកយើងធ្លាប់ធ្វើបុណ្យណាធ្លាប់ធ្វើបុណ្យខែហ្នឹងអញ្ចឹងគាត់មករកព្រះអង្គសម្ដែងថាមកគៀនជាងផ្ទះខ្លះផ្លូវបែកជា4ខ្លះអីចឹងណាបងមករកញាតិសន្តានហ្នឹងហើយមិនដឹងណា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 បងបានឃើញប្រែតអីខ្លះទេបងមានបានឃើញប្រែតអីខ្លះទេណាប៉ុន្តែយើងមាននៅតថាគតពោធិសទ្ធាមែនទេនឹងជឿគុណព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺពិតប្រាកដមែនមិនមែនគ្រាន់តែសម្ដែងណាឲ្យយើងជឿហើយក៏ហីទៅមែនទេបងគឺព្រះអង្គសម្ដែងដោយសារដោយឃើញជាក់ច្បាស់ដោយសម្បញ្ញត្តិញាណរបស់ព្រះអង្គហើយបានព្រះអង្គសម្ដែងជាកិច្ចជាកិច្ចដែលយើងនេះយើងជាធ្លាប់ជាកូនជាចៅជាអីរបស់គាត់ហ្នឹងគាត់បីធ្វើយ៉ាងម៉េចដើម្បីអាចស្រោចស្រង់អ្នកទាំងឡាយនឹងបានអញ្ចឹងកិច្ចដែលអាចស្រោចស្រង់នៅប្រែតទាំងឡាយនឹងបានមានតែសង្កតាលក្ខណៈអនុបទាននេះឯងបងណាដែលយើងត្រូវធ្វើចំពោះព្រះសង្ឃនឹងចំពោះព្រះសង្ឃមានព្រះសង្ឃនឹងជាតក្កណីបុគ្គលអញ្ចឹងទៅជាបញ្ញភេទណាជាបុគ្គលដែលសំគួរដល់ការទទួលនៅទេយវត្ថុរបស់ញាតិញោមណាពីព្រោះលោកបរិបូរណ៍ដោយគុណធម៌មានសីលគុណជាដើមដល់តែញោមថ្វាយដល់ព្រះសង្ឃហើយក៏ទិសកុសលនឹងជូនដល់ពួកប្រែទាំងអស់នោះហ្នឹងហើយបើសិនជាគាត់មិនបានអនុមោទនាក៏អត់បានទៀតក៏ហ្នឹងណាព្រោះទានដែលអាចសម្រេចដល់ប្រែទាំងឡាយបានហ្នឹងប្រកបដោយអង្គ3ទី1គឺយើងមាននៅតយវត្ថុណាតយវត្ថុថាជាចង្ហាន់បណ្ឌបាតចង្អែមចង្អាបអីចឹងទៅយកមកគេដល់ព្រះសង្ឃហើយមានព្រះសង្ឃហ្នឹងចង់ទទួលហើយយើងខ្លួនឯងហ្នឹងគឺឧទ្ទិសកុសលដល់គាត់ពេលតែប្រគេនហើយហ្នឹងទិសកុសលគាត់ទៅបើគាត់អនុមោទនានៅចំណែកបុណ្យហ្នឹងគឺផលហ្នឹងនឹងសម្រេចបានគាត់ក៏ប៉ុន្តែបើគាត់មិនបានអនុមោទនាក៏អត់បានសម្រេចអញ្ចឹងមានវិធីមានឧបាយយ៉ាងម៉េចដើម្បីឲ្យគាត់បានសម្រេចនៅផលដែលយើងមើលទិសឲ្យហ្នឹងបងមានវិធីដែរបងហ្នឹងគឺពឹងទេវតាបងហ្នឹងហើយពឹងទេវតាឲ្យជួយនាំដំណឹងទៅណាពេលដែលយើងទិសបុណ្យកុសលស្រេចបាច់ហើយហ្នឹងក៏យើងចែកបុណ្យចែកកុសលហ្នឹងដល់ពួកទេវតាទៅបងឲ្យទេវតាហ្នឹងគេបានអនុមោទនានៅចំណែកបុណ្យចំណែកកុសលដែលយើងបានធ្វើហើយផ្ដាំទេវតាផងបងផ្ដាំទេវតាថាបើញាតិខ្ញុំនេះមិនបាននៅចំណែកនៃផលនៃទាននេះសូមទេវតាទាំងឡាយដែលជាអាកាសទេវតាក្តីជាភូមិទេវតាក្តីជារុក្ខទេវតាក្តីហ្នឹងសូមជួយនាំដំណឹងហ្នឹងទៅប្រាប់ដល់ញាតិរបស់ខ្ញុំផងនឹងដើម្បីឲ្យបាននៅចំណែកបុណ្យដែលខ្ញុំបានធ្វើញាតិឯនេះបានធ្វើបុណ្យទៅឲ្យហើយហើយសូមអនុមោទនាបុណ្យផងអញ្ចឹងណាហ្នឹងហ្នឹងជាវិធីជាឧបាយឧបាយព្រោះយើងអត់ដឹងទេអត់ដឹងថាញាតិហ្នឹងគាត់មកតាមយើងដល់គាត់ណានិយាយរឿងទៅខ្លាចហ្នឹងណាណាយើងអត់ដឹងថាញាតិហ្នឹងមកតាមយើងដល់វត្តឬក៏អត់ទេឬក៏មកដល់កន្លែងយើងអត់ទេពីព្រោះពួកប្រែទាំងឡាយហ្នឹងរមែងត្រាច់ទៅកាន់ទីកន្លែងផ្សេងផ្សេងមិនមិននៅក្នុងកន្លែងតែមួយទេបងទៅតាមភពរបស់គេហ្នឹងគេមិនជាមិត្តជាខុសអីនឹងញាតិញោមដែលប្រកបរបររកស៊ីអញ្ចឹងទៅឆ្ងាយឆ្ងាយអញ្ចឹងទៅតាមខែតាមអីចឹងទៅដល់ពេលដល់ខែវ៉ាន់សំទៅអញ្ចឹងទៅត្រឡប់មកស្រុកភូមិកំណើតរបស់ខ្លួនឯង ធ្វើបុណ្យធ្វើកុសលអញ្ចឹងទៅប្រែតហ្នឹងក៏ដូចគ្នាបងមិនតន់ដល់ខែមុនសរដូវក៏ត្រាច់អង្គត់តាមកន្លែងផ្សេងផ្សេងអញ្ចឹងទៅទៅឆ្ងាយទៅអីចឹងទៅដល់មុនដល់ខែដល់មុនសរដូវនេះដល់ថ្ងៃហ្នឹងគាត់ចំណាំដល់ខែនេះពួកញាតិអញធ្វើបុណ្យឲ្យអញ្ចឹងគាត់ក៏មកមកកាន់នេះផ្ទះមកតាមក្រោមផ្ទះដីគៀនជាងផ្ទះដីតាមព្រៃតាមផ្លូវតាមអីក្តីមកខ្លះយល់សពមកអីចឹងទៅក៏យល់សពយល់អីចឹងទៅឲ្យញាតិបានដឹងបានឮណាខ្លួនឯងនឹងអត់ឃ្លានណាដោយសារតែបាបកម្មអកុសលតែខ្លួនបានបំពេញបានធ្វើនឹងមកធ្វើឲ្យខ្លួនឯងនឹងជាកំណើតដែលអត់ឃ្លានលំបាកលំបិននឹងអាស្រ័យអ្នកដទៃឧទ្ទិសបុណ្យកុសលឲ្យទើបបានអានឹងមានប្រែតពុះនឹងដែលទទួលអនុមោទនានៅចំណែកបុណ្យកុសលដែលយើងធំឧទ្ទិសឲ្យក៏អានឹងក៏ជាការប្ររពខាងដើមទេព្រោះដែលឃើញញាតិញោមអីដែលបានអញ្ជើញមកវត្តក៏ពេញបុណ្យកុសលនឹងជាកតបកិច្ចទូនាទីរបស់កូនប្រុសស្រីនោះដែលសំដែងនឹងការដឹងគុណនឹករលឹកដល់មាតាបិតាឬក៏បុព្វការីជនដែលបានរំលាយខានទៅហើយក៏ធ្វើបុណ្យដើម្បីឧទ្ទិសកុសលឲ្យនឹងគឺជាប្រយោជន៍សំខាន់នៅក្នុងកម្មវិធីបុណ្យជុំបិណ្ឌហ្នឹងក៏នឹងអាត្មានឹកឃើញរឿងមួយបើរឿងនៅក្នុងធម្មបទបាពវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រពចំពោះសេដ្ឋីឈ្មោះពីឡាលកៈពីឡាលៈបតកៈឈ្មោះពិបាកអាននោះឈ្មោះសេដ្ឋីនឹងសេដ្ឋីនោះគាត់មានសេចក្តីកំណាញ់ក៏គាត់មានសេចក្តីកំណាញ់គាត់ប្រស៊ីលក់ដូរក៏លក់ដូរតាមផ្សារតាមផ្សារចឹងទៅគាត់បើយើងនិយាយថាសប្តាហ៍ទៅបើកហាងណាបើកហាងលក់ផ្សារចឹងទៅសម័យនោះគេហៅតូបហើយអីចឹងទៅចឹងគាត់មានណាព្រោះសេដ្ឋីនោះគាត់មានទ្រព្យសម្បត្តិច្រើនប៉ុន្តែគាត់មានសេចក្តីកំណាញ់ថ្ងៃមួយឧបាសកម្នាក់គាត់ចូលទៅស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌ទៅព្រះអង្គអបតានុមោទនាស្ដេចហើយព្រះអង្គក៏សម្ដែងបុគ្គល4ពួកបុគ្គល4ពួកនៅក្នុងលោកនេះពួកទី1ធ្វើបុណ្យដោយខ្លួនឯងប៉ុន្តែមិនបានបបួលអ្នកដទៃឲ្យធ្វើបុណ្យដែរអញ្ចឹងបុគ្គលនេះកាលដែលទៅកើតនៅក្នុងភពណាណាក៏រមែងបរិបូរណ៍ដោយភោគសម្បត្តិប៉ុន្តែខ្វះបរិវារខ្វះញាតិទី2បុគ្គលដែលណាមិនបានធ្វើទានដោយខ្លួនឯងប៉ុន្តែបានបបួលអ្នកដទៃឲ្យធ្វើទានដែរអញ្ចឹងបុគ្គលនេះកើតក្នុងភពណាណាក៏រមែងមិនបរិបូរណ៍ដោយភោគសម្បត្តិប៉ុន្តែបរិបូរណ៍ដោយបរិវារសម្បត្តិហ្នឹងហើយសម្បូរញាតិអញ្ចឹងណាបងបូរញាតិសម្បូរអ្នករាប់រអ្នករាប់អានអញ្ចឹងទៅបើខ្លួនឯងមិនសូវជាមានទ្រព្យសម្បត្តិទេក្នុងបុគ្គលទី3ណាពួកទី3ទាំងតែខ្លួនឯងក៏មិនបានធ្វើទានទាំងបបួលអ្នកដទៃក៏មិនបានបបួលណាបុគ្គលនេះកាលទៅកើតក្នុងទីណាណារមែងជាអ្នកមិនមានទ្រព្យសម្បត្តិមិនមានញាតិមានបរិវាររមែងជាអ្នកស៊ីតែលណាបងស៊ីតែហ្នឹងគឺបើយើងនិយាយថាចន្ទៀលអីចឹងទៅបងស៊ីតែលអ្នកសុំទានអីចឹងក៏បានបងតាមភាសាយើងនិយាយសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងបុគ្គលពួកទី3ហ្នឹងគឺជាបុគ្គលអភ័ព្វបងបុគ្គលអភ័ព្វញាតិញោមអាចពិចារណាឃើញបានបច្ចុប្បន្នហ្នឹងនឹងញាតិញោមជើងទៅណាមកណាអីចឹងពិចារណាឃើញបានហ្នឹងហើយអ្នកខ្លះអីចឹងទៅគាត់រកមិនបានអីចឹងទៅផ្ទះក៏គ្មាននៅសូម្បីតែបាយហូបហ្នឹងក៏សឹងតែមិនមានហូបអីចឹងកៅអៅស្លៀកពាក់អីហ្នឹងក៏ ហ្នឹងក៏រយារយាអីចឹងអាហ្នឹងដោយសារខ្វះបុណ្យបើខ្វះបុណ្យដែលញាតិញោមកំពុងតែបំពេញនេះណាបើខ្វះបុណ្យខ្វះកុសលដោយសារតែអតីតជាតិមកហ្នឹងមិនបានជាណាបំពេញបុណ្យបំពេញកុសលធ្វើទានអីទេគិតតែសប្បាយទៅជាមួយនឹងកាមគុណមែនទេបងណាសប្បាយរីករាយភ្លើតភ្លើនវែងទៅនៅក្នុងសង្គមក្នុងកាមគុណហ្នឹងមានទ្រព្យសម្បត្តិក៏មិនបានធ្វើទានគិតតែពីយកទ្រព្យសម្បត្តិទៅសប្បាយនៅក្នុងរឿងអបាយមុខណាបងអបាយមុខក្នុងបារាភវសូត្រមានអបាយមុខស្រីស្រាល្បែងហ្នឹងណាបងវែងទៅនៅក្នុងអបាយមុខហ្នឹងអញ្ចឹងទៅអត់មានគិតខ្នះខ្នែងអីដើម្បីមកធ្វើទានធ្វើបុណ្យធ្វើកុសលអីទេក៏ជួនកាលទៅដេះដៀលអ្នកធ្វើទានទៀតនឹងធ្វើបុណ្យធ្វើអីទេអស់តែលុយមែនទេបងអស់តែលុយហ្នឹងហើយនេះយកមកសប្បាយនេះកើតប្រយោជន៍ជាងណាយល់ថាអញ្ចឹងដោយសារតែខ្វះនៅសัพពុរិសោប្រសង្សេវៈណាក៏ការសែកគប់សប្បុរសសែកគប់បណ្ឌិតមានព្រះសម្មាសម្ពុទ្ធជាប្រធានក៏ដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គជ្រាបនៅហេតុដែលធ្វើឲ្យសត្វហ្នឹងបាននៅសេចក្តីសុខដោយវិធីណាហើយព្រះអង្គប្រកាសសម្ដែងនៅវិធីនោះដើម្បីឲ្យសត្វហ្នឹងប្រព្រឹត្តធ្វើតាមកាលណាប្រព្រឹត្តធ្វើតាមទៅក៏បាននៅសេចក្តីសុខហ្នឹងដូចញាតិញោមអញ្ចឹងមកធ្វើទានមករក្សាសិលមកស្ដាប់ធម៌អីចឹងដោយសារតែបានខ្សែគប់នៅកល្យាណមិត្តមែនទេបងកល្យាណមិត្តសប្បុរសមានព្រះសម្មាសម្ពុទ្ធជាប្រធានហ្នឹងហើយបើទោះជាថាព្រះអង្គបរិនិព្វានទៅហើយក៏ពិតប៉ុន្តែព្រះសទ្ធំដែលតំណាងឲ្យព្រះសម្មាសម្ពុទ្ធណាបងជាសាស្តាជំនួសព្រះសម្មាសម្ពុទ្ធនឹងប្រកាសសម្ដែងឲ្យញាតិញោមបានដឹងបានឮតាមរយៈព្រះសង្ឃអរិយសាវកអរិយសាវិកាឬក៏ព្រះសង្ឃសាវកព្រះសម្មាសម្ពុទ្ធនេះបងសប្តាហ៍ថ្ងៃហ្នឹងណាដែលលោកបានសិក្សានៅបរិយត្តិធម៌បត្រៃបិដកអត្ថកថាដីកាអញ្ចឹងទៅលោកឃើញនៅគុណប្រយោជន៍ហ្នឹងហើយលោកយកមកប្រកាសសម្ដែងឲ្យញាតិញោមបានដឹងណាឲ្យញាតិញោមហ្នឹងកើតនៅប្រយោជន៍ដែរបងដែលអាត្មាប្រពនៅប្រសូតនេះមកណាប្រសូតដែលថាញាតិញោមកំពុងតែសាងនៅប្រយោជន៍ឲ្យខ្លួនឯងក៏សិលសមាធិបញ្ញាវិមុតវិមុតញ្ញាណទស្សនៈណានៅក្នុងប្រសូត4ប្រសូតក៏តាំងតែបឋមហិតសូត្ររហូតទៅដល់ចតដ្ឋហិតសូត្រសូត្រទី1និយាយអំពីរឿងសាងប្រយោជន៍សម្រាប់ខ្លួនឯងហើយប្រសូតទី2មិនបានសាងប្រយោជន៍ឲ្យខ្លួនឯងទេប៉ុន្តែសាងប្រយោជន៍ឲ្យអ្នកដទៃប្រសូតទី3ទាំងតែខ្លួនឯងក៏មិនបានសាងនៅប្រយោជន៍ទាំងអ្នកដទៃក៏មិនបានសាងនៅប្រយោជន៍ឲ្យហើយប្រសូតទី4ទាំងខ្លួនឯងក៏បានសាងនៅប្រយោជន៍ទាំងអ្នកដទៃក៏បានជួយសាងនៅប្រយោជន៍ឲ្យអ្នកដទៃផងដែរក៏ជួយយ៉ាងម៉េចក៏គឺណែនាំបង្ហាត់បង្រៀនអប់រំឲ្យគាត់នឹងជ្រះថ្លានៅក្នុងគុណបរតនត្រ័យដូចយើងដែរនឹងចឹងបងជឿមុតមមនៅក្នុងគុណបរតនត្រ័យជឿទៅលើផលនៃកម្មជឿទៅលើហេតុនៃកម្មធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អញ្ចឹងវិដាបិតាមានគុណបូជាតូចបូជាធំមានគុណហ្នឹងលោកនេះក៏មានលោកខាងមុខក៏មានព្រះអរិយៈដែលលោកបដិបត្តិធម៌ព្រះសម្មាសម្ពុទ្ធហើយបានបន្លុនៅអរិយសច្ចធម៌ពោលគឺអមតនិព្វានហ្នឹងមានពិតប្រាកដមែនអញ្ចឹងណាបងអញ្ចឹងយើងជួយណែនាំជួយបញ្យល់គាត់ឲ្យយល់ច្បាស់នៅពុទ្ធសាសនាអញ្ចឹងទៅកាលណាបើគាត់យល់ច្បាស់ណាត្រឹមត្រូវហៅថាយោនិសោមនសិការៈណាបងយោនិសោមនសិការៈប្រែថាការធ្វើទុកដោយបាយត្រូវទំនងហ្នឹងហើយពិចារណាត្រឹមត្រូវណាបងហេតុផលហ្នឹងវាពិតប្រាកដមែនអញ្ចឹងទៅក៏បង្អោនចិត្តមកដើម្បី កាន់ពុទ្ធសាសនាដល់នៅព្រះសម្មាសម្ពុទ្ធធម៌ព្រះសង្ឃជាទីពឹងទីរលឹក នឹងហើយមានអធិស្ឋានប្រពដីឲ្យទានអញ្ចឹងទៅរក្សាសិលអញ្ចឹងទៅណាបងអាហ្នឹងឈ្មោះថាញោមសាងនៅប្រយោជន៍ឲ្យអ្នកដទៃបងទាំងតែខ្លួនឯងក៏បានសាងនៅប្រយោជន៍ទាំងអ្នកដទៃក៏បានសាងនៅប្រយោជន៍អញ្ចឹងផ្សារជាប់ជាមួយនឹងរឿងសេដ្ឋីនេះសេដ្ឋីនេះនៅពេលដែលបាសកហ្នឹងគាត់ស្ដាប់ធម៌ហើយគាត់ជ្រះថ្លាបងជ្រះថ្លាគាត់ស្ដាប់ទៅគាត់បានស្ដាប់ធម៌ទៅគាត់ជ្រះថ្លាបុគ្គល4ពួកនេះគាត់យល់ច្បាស់ថាមានតែការឲ្យទាននឹងទេដែលអាចធ្វើឲ្យមនុស្សហ្នឹងបរិបូរណ៍ដោយភោគសម្បត្តិហ្នឹងហើយបានន័យថាមានសេចក្តីសុខច្រើននៅក្នុងអត្តភាពជាមនុស្សឬក៏អត្តភាពជាទេវតាក៏អញ្ចឹងគាត់ក៏មានគំនិតថានិមន្តព្រះអង្គមួយលើដល់ភិក្ខុសង្ឃដើម្បីបានថ្វាយទានណាបងអញ្ចឹងទៅក៏និមន្តព្រះអង្គព្រះអង្គសួរថានិមន្តប្រមាណអង្គអញ្ចឹងទៅក៏គាល់ព្រះអង្គថាមានប្រមាណនិមន្តប៉ុណ្ណឹងបងដល់និមន្តហើយព្រះអង្គទទួលហើយហើយក៏ដើរបបួលបងបបួលអ្នកចិត្តខាងបបួលដល់សេដ្ឋីហ្នឹងសេដ្ឋីដែលកំពុងរលក់ហ្នឹងបបួលទៅដល់សេដ្ឋីហ្នឹងគាត់គិតក្នុងចិត្តគាត់ថាបរោះនេះអត់ធ្វើបុណ្យធ្វើទានអីដោយខ្លួនឯងទេបបួលអ្នកដទៃទៀតបានន័យថាខ្លួនឯងមានសមត្ថភាពប៉ុណ្ណាអាចនិមន្តវិកុសង្ឃមកនិមន្តឆាន់នៅក្នុងផ្ទះខ្លួនឯងបានណាក៏5អង្គឬក៏10អង្គអីចឹងទៅនិមន្តមកឆាន់នៅក្នុងផ្ទះទៅបានណាចាំបាច់អីដើរអញ្ជើញគេអ្នកដើររៃអង្គាសឲ្យគេចូលបុណ្យដែរសំខាន់ដល់គេអញ្ចឹងណាយើងគិតអញ្ចឹងណាក៏ណាហើយអញ្ចឹងទៅបរោះហ្នឹងក៏មកដល់ខាងមុខសេដ្ឋីហ្នឹងសេដ្ឋីហ្នឹងគាត់ដូចថាលក្ខណៈក្រែងចិត្តណាបើក្រែងចិត្តបរោះហ្នឹងអញ្ចឹងទៅក៏ឲ្យតិចទៅគាត់យកអាម្រាមដៃ3របស់គាត់ហ្នឹងណាក៏ជ្រលក់ទៅនៅក្នុងកនេះកាន់យកមកបញ្ចប់មកដាក់ក្នុងក្អមបរោះហ្នឹងទៅសណ្ដែកខៀវសណ្ដែករាជមានបញ្ចប់អីចឹងហ្នឹងដាក់ទៅក៏តិចតិចណាហើយដល់ពេលទឹកឃ្មុំទឹកអំពៅអីចឹងទៅគាត់យកអាកាសៀវគាត់បតក់ចូលក្អមហ្នឹងតក់អញ្ចឹងទៅហ្នឹងហើយតក់ហ្នឹងហើយមិនច្រើនព្រោះគាត់អត់ពេញចិត្តគាត់អត់ពេញចិត្តក្នុងការធ្វើទាននិយាយថាកំណាញ់អញ្ចឹងណាបងហ្នឹងដល់ឧបាសកហ្នឹងក៏ទៅផុតទៅក៏ទៅហើយក៏ប្រមូលកខ្លះអីខ្លះហ្នឹងយកមកធ្វើជាបាយជាផាត់ជាអីចឹងទៅជាគូអញ្ចឹងទៅប្រគេនដល់ព្រះសង្ឃបងគេដល់ព្រះសង្ឃហើយទឹកឃ្មុំទឹកបើហ្នឹងក៏ធ្វើជាភេសជ្ជៈជាអីចឹងទៅបងសម្រាប់ប្រគេនព្រះសង្ឃដែលគាត់និមន្តមកហ្នឹងណាគាត់និមន្តមកទទួលចង្ហាន់ហើយសេដ្ឋីហ្នឹងគាត់អត់អស់ចិត្តណាបងគាត់ដាក់អញ្ចឹងហើយគាត់អត់អស់ចិត្តទេគាត់ខ្លាចបរោះហ្នឹងទៅនិយាយដើមគាត់អញ្ចឹងណាបងដេះដៀលគាត់អញ្ចឹងទៅអញ្ចឹងទៅគាត់បញ្ជូនអ្នកបម្រើរបស់គាត់ហ្នឹងឲ្យទៅស៊ើបទៅតាមដានមើលថាបរោះហ្នឹងនិយាយស្អីពីអាត្មាអញដល់ពេលបរោះហ្នឹងទៅស៊ើបដល់ផ្ទះបរោះណាបរោះដែលជាបាសកហ្នឹងណាបងបាសកហ្នឹងគាត់គិតថាអ្នកដែលចូលរួមជាមួយគាត់ហ្នឹងតិចច្រៃតិចក្តីច្រើនក្តីក៏សុំឲ្យបានចំណែកនៃផលស្មើគ្នាអញ្ចឹងទៅគាត់មិនគិតថាច្រើនឬក៏តិចទេសំខាន់គឺតែបានចូលអញ្ចឹងគាត់អក៏ត្រេកអរគាត់សប្បាយចិត្តឲ្យតែបានចូលហ្នឹងហើយដើម្បីអីដើម្បីគាត់យកបរិខាហ្នឹងយកទៅធ្វើជាផតជាគូឬក៏ជាភេសជ្ជៈគេនៅព្រះសង្ឃហើយគាត់ចែកនៅចំណែកបុណ្យហ្នឹងដល់អ្នកដែលចូលរួមជាមួយគាត់ក៏បានស្មើគ្នាគាត់អត់មានគិតថាច្រើនឬក៏តិចទេអញ្ចឹងហើយឧបាសកហ្នឹងគាត់នៅពេលដែលគាត់ពោលអញ្ចឹងនេះបរោះដែលជាអ្នកបម្រើរបស់សេដ្ឋីហ្នឹងគាត់ត្រឡប់មកវិញគាត់ត្រឡប់មកវិញទៅក៏ប្រាប់សេដ្ឋីហ្នឹងហើយសេដ្ឋីហ្នឹងនៅតែមិនទាន់អស់ចិត្តទេណាបងមិនទាន់អស់ចិត្តទេណាមិនទាន់អស់ចិត្តនៅឃើញតែអីមិនទាន់អស់ចិត្តព្រឹកនេះចង់ទៅវត្តទៅកន្លែងដែលឧបាសកនឹងគាត់ថ្វាយទានណាក៏ទៅតាមដានមើលណា ទៅហើយមិនទៅដៃទទេទៀតក៏សៀតកបិតកបិតយើងហ្នឹងសៀតទៅតាមទៀតថាថាឧបាសកហ្នឹងគាត់ដេះដៀលទៀនប្រគាត់នឹងកដាលបរិស័ទហ្នឹងគាត់បហាឧបាសកហ្នឹងស្លាប់ទៅគាត់គិតអញ្ចឹងណាបងគាត់គិតអញ្ចឹងហ្នឹងដល់តែខុសពីបំណងដែលគាត់គិតណាបងខុសពីបំណងដែលគាត់គិតឧបាសកហ្នឹងមានបានមានបានទៅដេះដៀលអីអញ្ចឹងមានតែសរសើរពុទ្ធសរសរសើរគុណហើយចែកចំណែកបុណ្យដល់ដល់គាត់ទៀតអញ្ចឹងទៅគាត់ភ្ញាក់រលឹកហ្នឹងបងគាត់ភ្ញាក់រលឹកគាត់គឺថាខ្មាស់អៀនណាខ្មាស់អៀនតែគេមិនបានគិតអាក្រក់អីពីខ្លួនឯងផងហ្នឹងណាប៉ុន្តែខ្លួនឯងហ្នឹងគិតមករហូតគិតមកយប់ហ្នឹងបងព្រឹកអញទៅនេះហ្នឹងតែបាសនហ្នឹងហ៊ានទៅបហាហ៊ានទៅដេះដៀលទៀនបើអញសម្លាប់ហ្មងហ្នឹងហើយស្រាប់តែទៅទៅខកបំណងទៅជាវាទៅជាក្តៅក្រហាយចិត្តណាបងក្តៅក្រហាយចិត្តណាដែលខ្លួនឯងគិតខុសអញ្ចឹងទៅសុំកម្មាទោសចូលទៅសុំកម្មាទោសបាសកនឹងនៅអ្វីដែលខ្លួនឯងគិតអ្វីដែលខ្លួនឯងបំរុងនឹងសម្រាប់បាសកហ្នឹងអញ្ចឹងទៅព្រះអង្គក៏សួរមិនមែនព្រះអង្គមិនដឹងទេប៉ុន្តែព្រះអង្គព្រះអង្គសួរដើម្បីសម្ដែងនៅពធនេះក៏ជាក់នៅនៅពធអញ្ចឹងព្រះអង្គសួរថាបាសកមានរឿងអីបាសកហ្នឹងក៏រៀបរាប់រឿងហ្នឹងតាំងពីដើររៃអង្គាសរៃអង្គាសក៏រៃអង្គាសអីហ្នឹងចូលមកប្រដាប់ព្រះអង្គហើយព្រះអង្គក៏សួរបញ្ជាក់ទៅសេដ្ឋីហ្នឹងថាពិតមែនទេសេដ្ឋីថៃថាពិតមែនអញ្ចឹងហើយបានព្រះអង្គសម្ដែងនៅពធប្រពនឹងសេដ្ឋីហ្នឹងថាមាបបញ្ញេថៈបញ្ញសៈអ្នកមកតាំងអាអាកវិសតិណាឧតបិន្ទុនិបាតេនៈឧតកំភោបេបរបរតិណាបរតិធីរោបញ្ញសៈថកੰតកੰបេអាចនាំងណាព្រះអង្គសំដែងថាកុំឲ្យមើលងាយណាកុំឲ្យមើលងាយបុណ្យថាមានប្រមាណតិចដែលមិនឲ្យផលនឹងប្រៀបដូចជាដំណក់ទឹកឬក៏ក្អមទឹកដែលពេញទៅដោយដោយដំណក់ទឹកដែលធ្លាក់មកណាបងព្រោះធម្មតាក្អមដែលយើងបង្កទុកនៅខាងក្រៅផ្ទះពេលដែលភ្លៀងធ្លាក់មកមកតំណក់មកតំណក់ទៅវាគង់តែពេញយ៉ាងណាអ្នកប្រាជ្ញអ្នកប្រាជ្ញការសន្សំនៅបុណ្យតិចតិចក្តីច្រើនក្តីក្តីរហូតអស់នៃកាប់ឬក៏គ្រប់រមងបានជាអរិយបុគ្គលណាបងក៏រមែងពេញពេញហ្នឹងគឺបានន័យថារមែងសម្រេចមគ្គផលណាបងសម្រេចមគ្គផលអស់ទៅនៃអាសវៈកិលេសណាបុណ្យហ្នឹងទៅសំរឿយៗអញ្ចឹងណាបងកាលណាបើបុណ្យហ្នឹងគ្រប់បុណ្យហ្នឹងគ្រប់គឺមគ្គផលគឺនឹងកើតដែរបងដូចជាផ្លែឈើដែលវាទុំហើយណាបងផ្លែឈើដែលទុំហើយវាមិនអាចតាំងនៅបានរហូតទេដល់កាលដល់ពេលវេលាវាធ្លាក់មកឯងយ៉ាងណាបុណ្យកុសលដែលញាតិញោមកំពុងតែបំពេញនេះបងតិចក្តីច្រើនក្តីទៅតាមកម្លាំងសទ្ធាដែលញាតិញោមបំពេញហ្នឹងថ្ងៃណាមួយនឹងពេញបងហើយតែពេញហើយគឺបានសម្រាប់ជាអរិយបុគ្គលឡាបងសោតាបណ្ឌបុគ្គលឡើងទៅណាបងអញ្ចឹងញាតិញោមដែលដែលបំពេញបុណ្យបំពេញកុសលហ្នឹងកុំឲ្យគិតថាធ្វើរាល់ថ្ងៃហ្នឹងមិនដឹងមិនដឹងថាបានសម្រេចពីកាលអីអីកាលអញ្ចឹងណាគិតអញ្ចឹងណាបងហ្នឹងហើយយើងប្រៀបដូចជាយើងដែលកំពុងនៅកណ្ដាលសមុទ្រផងហើយកំពុងតែអុំទូកអញ្ចឹងណាអុំទូកហែឆ្លងសមុទ្រអីចឹងទៅយើងដឹងថាខាងមុខនឹងមានត្រើយមែនទេបងយើងដឹងខាងមុខនឹងមានត្រើយអញ្ចឹងបានជាយើងត្រូវតែព្យាយាមទោះជាថាអស់កម្លាំងនឿយហត់អីយ៉ាងណាក៏ត្រូវតែព្យាយាមពីព្រោះយើងដឹងថាខាងមុខនឹងមានត្រើយមែនទេបងបើយើងអត់ព្យាយាមទេយើងដេកនឹងទូកហ្នឹងប្រកាសជានឹងស្លាប់ដូចតែគ្នាមែនទេបងនឹងស្លាប់ប៉ុន្តែបើយើងព្យាយាមទោះបីជានឿយហត់អីយើងសម្រាកបន្តិចយើងអីតិចទៅមានកម្លាំងយើងអុំទៅទៀតអុំទៅទៀតថ្ងៃណាមួយដល់ត្រើយមែនទេបងដោយសារអីដោយសារតែយើងដឹងថាមានត្រើយនៅខាងមុខចាំទទួលយើង យ៉ាងណាក្នុងពុទ្ធសាសនាដូចគ្នាក៏ការសន្សំបុណ្យរឿយរឿយនេះបន្តិចម្ដងបន្តិចម្ដងទៅតាមអ្វីដែលយើងអាចធ្វើបានណាបងណាថ្ងៃណាមួយនឹងដល់ត្រើយហើយត្រើយនោះគឺអីបងណាគឺប្រាណពៀនបងនេះឯងដែលយើងព្យាយាមកំពុងតែព្យាយាមទៅណាបន្តិចម្ដងបន្តិចម្ដងនឹងយើងសិក្សាអរិយសាវកអរិយសាវិកាវាសកវាសិកាដែលលោកបានសម្រេចមគ្គផលណាបងអតីតជាតិរបស់លោកហ្នឹងគឺសន្សំបុណ្យដូចយើងដែរទេអត់ខុសពីយើងទេសន្សំបុណ្យដូចយើងដែរទានក្តីសិលក្តីសមាធិក្តីដូចយើងកំពុងតែស្ដាប់ធម៌ហ្នឹងក៏មានសមាធិសមាធិនៅក្នុងហ្នឹងណាហើយស្ដាប់ហើយយល់កើតបញ្ញាក៏បញ្ញានៅក្នុងហ្នឹងដែរប៉ុន្តែវាត្រង់តែបញ្ញាហ្នឹងថ្នាក់ស្ដាប់ធម៌វាមិនតាន់ចូលដល់ថ្នាក់វិបស្សនាថ្នាក់មគ្គផលណាបងប៉ុន្តែថ្នាក់ស្ដាប់ធម៌ស្ដាប់ធម៌ហ្នឹងក៏ជាហេតុជាបច្ច័យធ្វើឲ្យញោមបានសម្រេចមគ្គផលដូចគ្នាបងហ្នឹងហើយដូចជាសោតាបត្តយ៉ាងកៈណាបងអង្គនៃការបានសម្រេចមគ្គផលសម្រេចសោតាណាបងមានទី1សបុរិសោប្រសង្សេវៈការសែពុសប្បុរសទី2ធម្មសវណៈការស្ដាប់នៅវធទី3យោនិសោមនសិការៈណាធ្វើទុកក្នុងចិត្តដោយអបាយត្រូវទំនងហើយទី4ធម្មមានធម្មបដិបត្តិបដិបត្តិនៅធម៌ដល់សង្ឃដល់ធម៌នេះដូចយើងកំពុងតែស្ដាប់ធម៌ហ្នឹងធម្មមានធម្មបដិបត្តិដែរបងសូម្បីតែគណៈដែលឲ្យទានហ្នឹងក៏ធម្មមានធម្មបដិបត្តិដែរគណៈដែលរក្សាសិលក៏ធម្មមានធម្មបដិបត្តិដែរបងគ្រាន់តែថាធម្មមានធម្មបដិបត្តិហ្នឹងថ្នាក់ទានធម្មមានធម្មបដិបត្តិថ្នាក់សិលយើងចែកចឹងណាបងហ្នឹងហើយហើយធម្មមានធម្មបដិបត្តិដែលអាចប្រព្រឹត្តទៅបានហ្នឹងដោយអំណាចអីក៏ដោយអំណាចនៃសពុរិសោប្រសង្ឃសេវៈសែគប់សប្បុរសនៅពេលដែលសែគប់សប្បុរសហើយបានស្ដាប់នៅអវាទស្ដាប់នៅពធរបស់សប្បុរសហ្នឹងហើយពិចារណាទៅថាហេតុហ្នឹងវាពិតមែនណាបដិបទាហ្នឹងវាប្រព្រឹត្តទៅដើម្បីបាននៅសេចក្តីសុខពិតប្រាកដមែនណាបដិបទាហ្នឹងប្រព្រឹត្តទៅដើម្បីអស់នៅអាសវៈកិលេសក៏ពិតមែនណាបដិបទាហ្នឹងប្រព្រឹត្តទៅដើម្បីរងាប់នៅសេចក្តីទុក្ខនៅក្នុងសង្សារវដ្តពិតមែនយើងស្ដាប់ទៅយើងពិចារណាទៅឃើញហេតុផលអញ្ចឹងក៏បង្អន់ចិត្តទៅបដិបត្តិនៅបដិបទានោះមែនទេបងហ្នឹងហើយបង្អន់ចិត្តទៅតាមប្រពដីក៏ឲ្យទានរក្សាសិលស្ដាប់ធម៌ទៅតាមបញ្ញកិរិយាវត្ថុ10ប្រការណាបងញញោមស្ដាប់មករឿយៗបញ្ញកិរិយាវត្ថុ10ប្រការហ្នឹងហ្នឹងហើយមានប្រពដីអញ្ចឹងអរិយសាវៈអរិយសាវិកាបាសបាសិកាហ្នឹងលោកមានប្រពដីធ្វើអញ្ចឹងបងដូចយើងអញ្ចឹងដែរដូចបុណ្យភ្ជុំបិណ្ឌអញ្ចឹងណាបងមិនមែនតែធ្វើមកសម័យយើងសប្ងៃទេបងសំបីតែសម័យពុទ្ធកាលឧបាសកឧបាសិកាលោកទំនុកបំរុងបច្ច័យ4ដូចយើងអញ្ចឹងដែរពេលចូលវស្សាណាឲ្យតែរដូវវស្សាហ្នឹងគាត់និមន្តព្រះសង្ឃឲ្យចាំវស្សាហើយបងចាំវស្សាភូមិទីភូមិកន្លែងរបស់គាត់ណាវត្តវាអារាមរបស់គាត់អញ្ចឹងទៅដើម្បីបានថ្វាយទានណាថ្វាយទានដែលហៅថានិច្ចផាត់ក៏បានហៅថាវិរៈផាត់ក៏បានផាត់តែថ្វាយប្រចាំវេនគ្នាណារហូតដល់អស់3ខែនិវរណាបច្ច័យ4អញ្ចឹងទៅគុណចាស់ខ្វះខាតបច្ច័យណាអីចឹងទៅក៏ទូពិតប្រាប់ខ្ញុំកណាមកហ្នឹងហើយសេនាសនៈអីមិនជាទីសបាយអាហារបិណ្ឌបាតអីទៅមិនជាទីសបាយយ៉ាងណាក៏និមន្តប្រាប់ខ្ញុំកណាមកហ្នឹងសម័យពុទ្ធកាលមានរឿងរ៉ាវច្រើនទាក់ទងនឹងបាសកបាសិកាដែលមានសេចក្តីជ្រះថ្លាជ្រះថ្លាទៅដល់ទៅដល់ខែចូលវស្សាហ្នឹងនិមន្តលោកឲ្យគង់ចាំវស្សាហើយបាសកបាសិកាខ្លះបញ្ញាចិត្តទៀតក៏ថាបើគុណម្ចាស់ចាំវស្សាក្នុងទីនេះខ្ញុំកណានឹងដល់នៅពុទ្ធដល់នៅពធដល់នៅព្រះសង្ឃហើយនឹងរក្សាអបសិទ្ធសិលអស់រយៈពេល3ខែប្រាជ្ញាជាមួយលោកទៀតណាបងខ្លាចលោកអត់ចាំវស្សានឹងចាំវស្សាប៉ុន្តែបានប្រយោជន៍ណាបងនៅពេលដែលព្រះសង្ឃលោកគង់ចាំវស្សាហ្នឹងអស់3ខែហ្នឹងទៅមិនបានតែឲ្យទានទេលោកបង្ហាត់បង្រៀនបងលោកបង្ហាត់បង្រៀនញាតិញោមមានបញ្ហាអីត្រូវសួរត្រូវប្រតិបត្តិកិច្ច ប្រចាំថ្ងៃអីនៅក្នុងនាមជាឧបាសកឧបាសិកាខ្ញុំកណាគួរធ្វើបែបម៉េចណាសិលនឹងវាយ៉ាងម៉េចសមាធិយ៉ាងម៉េចបញ្ញានឹងយ៉ាងម៉េចវិបស្សនាអីយ៉ាងម៉េចណាញោមមានឱកាសបានចូលទៅគៀកព្រះសង្ឃបានសិក្សាបានរៀនសូត្រហ្នឹងហើយនៅពេលដែលព្រះសង្ឃលោកគង់ចាំភាសាអញ្ចឹងជាឱកាសដូចញាតិញោមមកអញ្ចឹងបើសិនជាអត់មានបុណ្យជុំបិណ្ឌបានមកស្ដាប់ធម៌ទេបើឃើញទេហើយស្ដាប់ធម៌ទៅបានការចំណេះដឹងទេបើអត់កើតទេអញ្ចឹងហ្នឹងជាឱកាសណាឱកាសដែលលោកចាំភាសាសម័យពុទ្ធកាលព្រះសង្ឃលោកចូលចិត្តត្រាច់ចរត្រាច់ចរទៅកាន់ទីកន្លែងមួយទៅកន្លែងមួយអញ្ចឹងណាមិនដូចយើងសម័យសប្ថ្ងៃនៅវត្តណាក៏វត្តហ្នឹងទេដើមស្រុកគេចាប់ទៅណាព្រោះសម័យនេះអត់បានទេប៉ុន្តែសម័យពុទ្ធកាលលោកចូលចិត្តណាព្រោះលោកចូលចិត្តដើរព្រោះអីពីព្រោះมันធ្វើឲ្យលោកនឹងបរិពោធបរិពោធកាលណាដែលនៅក្នុងអាវាសយូរអញ្ចឹងទៅជាអាវាសបរិពោធបរិពោធនៅក្នុងអាវាសហើយកាលដែលនៅកន្លែងយូរអញ្ចឹងទៅក៏បរិស័ទអាសាមកអញ្ចឹងទៅចូលមកអីរលោករអីអញ្ចឹងទៅវាធ្វើឲ្យទៅជាបរិពោធអញ្ចឹងទៅវាធ្វើឲ្យគុណធម៌លោកនឹងអត់ចម្រើនណាហើយនឹងមានលៀបសការៈមានអីមកហែហូយទៅទៀតទៅវាធ្វើឲ្យគុណធម៌នឹងអត់សូវចម្រើនអញ្ចឹងលោកចូលចិត្តដើរលោកអត់នៅជាប់មួយកន្លែងទេទុកត្រាច់ពីកន្លែងមួយទៅកន្លែងមួយកន្លែងមួយកន្លែងមួយតាមជាស្រ័យរបស់លោកប៉ុន្តែពេលចាំភាសាគឺលោកនៅចាំភាសាអស់3ខែដើម្បីអនុគ្រោះដល់ពុទ្ធបរិស័ទនឹងឲ្យបានថ្វាយទានរក្សាសិលអីចឹងទៅនឹងអាត្មាសាភ្ជាប់ជាមួយនឹងប្រយោជន៍ណាប្រយោជន៍ដែលញាតិញោមកំពុងតែធ្វើហ្នឹងណាក៏មានតែប្រយោជន៍ក៏ប្រយោជន៍ឲ្យខ្លួនឯងតែព្រះអង្គសម្ដែងថារមែងត្រេកអររមែងរីករាយនៅក្នុងលោកនេះផងរីករាយនៅក្នុងលោកខាងមុខផងធមោទតិបញ្ចមោទតិកតបញ្ញោបញ្ចតមោទតិព្រះអង្គសម្ដែងបុគ្គលដែលមានប្រកដីធ្វើបុណ្យណាក៏ធ្វើបុណ្យសាងប្រយោជន៍ឲ្យខ្លួនឯងនេះរមែងត្រេកអររីករាយក្នុងលោកនេះផងត្រេកអរក្នុងលោកខាងមុខផងអាហ្នឹងគឺព្រះអង្គបញ្ជាក់ព្រះអង្គបញ្ជាក់ដោយព្រះអង្គប្រថាប់ត្រាអញ្ចឹងណាបងប្រថាប់ត្រាឲ្យយើងបានដឹងថាមានតែផ្លូវហ្នឹងទេដែលអាចធ្វើឲ្យយើងបាននូវសេចក្តីសុខហ្នឹងណាយើងធ្វើកិច្ចដតីទៀតដែលអាចធ្វើឲ្យយើងបាននូវសេចក្តីសុខណាឧបមាថាជាតិក្រោយអញ្ចឹងទៅយើងគិតមកថាតើធ្វើបែបម៉េចដើម្បីបានសេចក្តីសុខនៅជាតិខាងមុខណាជាតិដែលយើងត្រូវបន្តទៅទៀតណាបងគិតចេញទេបងគិតអត់ចេញទេមែនទេណាគិតថាជាតិនេះឲ្យតែបានសេចក្តីសុខទៅបានណាជាតិក្រោយក៏ទៅណាក៏ទៅទៅអត់ដឹងផងណាហ្នឹងគឺជាពាក្យដែលគេច្រើនតែនិយាយប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបព្រះអង្គជ្រាបព្រះអង្គមាននៅអនាគតាំងសញ្ញាណាបងញាណដែលអាចមើលទៅអនាគតឃើញសត្វនេះត្រាច់ទៅអនាគតហ្នឹងទៅយ៉ាងណាយ៉ាងណាអញ្ចឹងទៅហើយមនុស្សលោកហ្នឹងសត្វលោកហ្នឹងដែលអាចបានសេចក្តីសុខទៅបានហ្នឹងណាដែលត្រាច់អង្គទៅនៅក្នុងសង្សារវដ្តនេះទៅខាងមុខទៅទៀតនេះដរាបណាមិនទាន់បានបរលុះនៅអរិយសច្ចធម៌ណាដល់នៅព្រះនិព្វានហ្នឹងតើក៏បីធ្វើយ៉ាងម៉េចដើម្បីបាននូវសេចក្តីសុខគឺព្រះអង្គឲ្យធ្វើទានរក្សាសិលចម្រើនសមថភាវនាអញ្ចឹងទៅហ្នឹងហើយដែលជាសេចក្តីសុខដែលជាប្រយោជន៍របស់ខ្លួនឯងហ្នឹងអញ្ចឹងហើយក្នុងប្រសូតហ្នឹងព្រះអង្គលើកមកថាប្រយោជន៍ដែលខ្លួនឯងត្រូវធ្វើគឺសិលសមាធិបញ្ញាហើយសិលសមាធិបញ្ញាហ្នឹងឯងនាំញាតិញោមទៅកាន់វិមុតវិមុតហ្នឹងគឺសំដៅជាអរហត្តផលណាបងវិមុតវិមុតញ្ញាណទស្សនៈវិមុតញ្ញាណទស្សនៈគឺសំដៅយកបច្ចវេកណញាណញាណជាលោកយៈណាបងគឺបានសេចក្តីថានៅពេលដែលព្រះអរិយបុគ្គលទាំងឡាយបានសម្រេចមគ្គផលហើយលោកពិចារណានៅកលេសខ្លួនឯងលះបាននិងមិនតាន់បានលះបានបណ្ណានៅបណ្ណាអីចឹងណាបងអាហ្នឹងហៅថាបច្ចវេកណញាណឬក៏វិមុតញ្ញាណទស្សនៈហ្នឹងហើយអញ្ចឹងដំណើរដែលញាតិញោមកំពុងតែសាងនៅប្រយោជន៍ឲ្យខ្លួនឯងគឺដំណើរទៅរកវិមុតញ្ញាណទស្សនៈហ្នឹងហើយបងសិលសមាធិបញ្ញាសិលនាំទៅរកសមាធិសមាធិនាំទៅរកបញ្ញាហើយនាំទៅវិមុតផលតាពៀនណាបងអញ្ចឹងឃើញមានទិសដៅហ៎បងមានទិសដៅពិតប្រាកដទេបងមានត្រើយចាំយើងទេបងមានមែនមានគុណបងមិនមែនចេះតែធ្វើទៅហើយមិនដឹងថា អីមិនអីមិនចឹងណាបើគិតក្នុងចិត្តណានឹងដូចដែលញាតិញោមដែលអត់ជ្រះថ្លាក្នុងពុទ្ធសាសនាអញ្ចឹងទៅឃើញយើងធ្វើអញ្ចឹងទៅគាត់គិតថាខ្ញុំមិនដឹងពីបានប្រយោជន៍អីណាបើធ្វើទៅប៉ុន្តែញាតិញោមយល់ច្បាស់មែនទេបើស្ដាប់ពធទៅយល់ច្បាស់ថាពិតជាមានត្រៃពិតប្រាកដមែនពិតជាមានព្រះនិព្វាននៅចាំយើងពិតប្រាកដមែនតែយើងកំពុងតែបំពេញនេះបើហ្នឹងហើយអត់មានថាអត់មានកោះអត់មានត្រៃនៅចាំយើងអីអត់ទេគឺនៅចាំទទួលញាតិញោមពិតប្រាកដមែនអញ្ចឹងសូមឲ្យញាតិញោមមានសេចក្តីត្រេកអរសេចក្តីត្រេកអររីករាយចំពោះកុសលដែលខ្លួនឯងបានពេញបានធ្វើហ្នឹងជាពិសេសគឺថ្ងៃប្រជុំបិណ្ឌនេះដែលយើងគោរពធ្វើនេះហ្នឹងហើយឲ្យយើងមាននៅសេចក្តីត្រេកអររីករាយចំពោះកុសលដែលយើងបានធ្វើហ្នឹងហើយជាទីពឹងពិតប្រាកដរបស់យើងដែលព្រះអង្គសម្ដែងថាអត្តទីបាណាក៏សម្ដែងនៅក្នុងអត្តទីបសោតសង្យុត្តនិកាយហ្នឹងព្រះអង្គសម្ដែងមានខ្លួនជាទីពឹងមានខ្លួនជាសរណៈក៏មានវត្ថុដទៃជាទីពឹងហើយស្អីទៅជាខ្លួនខ្លួនហ្នឹងគឺកុសលធម៌នឹងឯងក៏បុណ្យកុសលនឹងឯងដែលជាទីពឹងពំនាក់របស់យើងញាតិមិត្តបងប្អូនប្តីប្រពន្ធអីនោះជាទីពឹងបានទៅក្នុងបច្ចុប្បន្នជាតិប៉ុន្តែដល់ពេលត្រាច់អង្គត់ទៅនៅក្នុងសង្សារវដ្តហ្នឹងហើយមិនដឹងជាទៅដល់ណាអីណាហើយតើបានស្អីជាទីពឹងគឺមានតែបុណ្យកុសលនេះឯងដែលជាមិត្តជាកល្យាណមិត្តជាទីពឹងពិតប្រាកដរបស់យើងក៏ហ្នឹងហើយអញ្ចឹងត្រឡប់មកវិញគឺចង់បញ្ជាក់នៅគាថាហ្នឹងក៏គាថាដែលព្រះអង្គសម្ដែងថាឲ្យបំពេញបុណ្យនៅរឿយៗណាថោកកាំងទៅវិញតិចក្តីច្រើនក្តីហ្នឹងមិនសំខាន់ទេសំខាន់ឲ្យតែបំពេញរឿយៗយូរយូរនឹងពេញក្អមក៏សូមអនុមោទនីអញ្ចឹងធម៌ទេសនាក៏ប៉ុណ្្នឹងចុះក៏ព្រោះយើងមានកម្មវិធីបន្តទៅទៀតបងណាហ្នឹងហើយជាកិច្ចចុងក្រោយក៏សូមបាទសាធុបងប្រម៉ែប្រមូលបុណ្យកុសលក៏នឹងកើតពីថ្នាក់ធម្មទាននេះចែកជូនដល់ញាតិញោមពុទ្ធបរិស័ទឲ្យបានចំណែកបុណ្យស្មើគ្នាបងណាសូមអនុមោទនីសាធុវិញទៀតក៏ដល់អំណាចនៃផលដែលធម្មទាននេះសូមឲ្យញាតិញោមបាននូវសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខទាំងអស់គ្នាក៏សូមអនុមោទនីសាធុសាធុសាធុព្រះសទ្ធំឯណាជាធម៌ប្រកបដោយអង្គ8ដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដល់ត្រង់ក្នុងកិរិយាយ៉ាងជនដែលប្រាថ្នានៅព្រះនិព្វានពៀនបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុក្ខភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសត្វឲ្យចេញចាព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វធម៌នោះដោយគោរពទោះឯណាដែលខ្ញុំព្រះករុណាហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដល់ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលោកម្ចាស់ជាព្រះធម្មធិកាចារ្យជាទីគោរពជ្រះថ្លាដោយសេចក្តីជ្រះថ្លាពុទ្ធបរិស័ទវេនបិណ្ឌទី10នេះនឹងហើយក្រុមវេនបិណ្ឌទី10ណាពុទ្ធបរិស័ទទ្រង់ចង្ហាន់ព្រះសង្ឃថ្ងៃ10រួចថ្ងៃត្រង់ណាជ្រះថ្លាបូជាពធទេសនាមានទឹកប្រាក់ណា30ម៉ឺនរៀលបងបាសិកាអិតសុភ័ណ្ឌព្រមទាំងក្រុមគ្រួសារបូជាពធទេសនា20000រៀលអ៊ំមិញហ្នឹងបូជាពធទេសនា10000រៀលហើយឡាយពុទ្ធបរិស័ទបានស្ដាប់ពធទេសនានៅក្នុងគណៈពេលនេះក៏ជ្រះថ្លាបូជាពធទេសនាមានទឹកប្រាក់210,000រៀលហើយនោះអ្នកគ្រូបងប្អូនស៊ីបូនហើយអ្នកគ្រូភាពមកគេបូជាពធបាន105,000បាទហ្នឹងហើយហើយបាសិកាអ៊ុនសុភាពនិងប្អូនស្រីអ៊ុនស៊ីវនណា ថ្ងៃបូជាពធទេសនាមានទឹកប្រាក់105,000រៀលដែរនិយាយបាទលោកម្ចាស់ចម្រើនបបិទ្ធលោកម្ចាស់ជាទីគោរពខ្ញុំ100,000ដែរនិយាយស្រីយឿន100,000ដែរបបិទ្ធលោកម្ចាស់ជាទីគោរពអកប្បយវត្ថុទាំងឡាយនេះខ្ញុំបកណានឹងទុកដាក់ក្នុងដៃកប្បយការកៈរបស់លោកម្ចាស់សូមលោកម្ចាស់និមន្តប្រើប្រាស់នៅបច្ច័យទាំងឡាយ4ដើម្បីបានសម្រេចជាបុណ្យកុសលដល់ខ្ញុំបកណាទាំងឡាយផងដល់ញាតិទាំងឡាយដែលចែកឋានទៅផងសូមទានជ្រាបសូមអនុមោទនាបុណ្យមហាកុសលផលបុណ្យទាំងឡាយប្រព្រឹត្តទៅក្នុងបញ្ញកិរិយាវត្ថុទាំងឡាយមានកុសលថ្នាក់ធម្មទានជាដើមបានសម្រេចហើយដល់ឧបាសកបាសិកាក៏ជាបន្តបន្តទៅនេះសូមបង្អោនចិត្តឧទ្ទិសបុណ្យនេះដល់ញាតិទាំងឡាយដូចតទៅអ៊ីទាំងវោធម្មទានណੰញាតិណੰហោតោសុគិតាហោនតោញាតយោរីកុសលធម្មទាននេះចូលសម្រេចដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចោសូមញាតិទាំងឡាយអនុមោទនាបុណ្យសូមទេវតាទាំងឡាយមានសកទេវរាជជាដើមអនុមោទនាបុណ្យសូមសព្វសត្វទាំងឡាយអមនុស្សទាំងឡាយអនុមោទនាបុណ្យអ៊ីទាំងមេបញ្ញੰនិព្វានសាបច្ចយោហោតោរីកុសលផលបុណ្យដែលខ្ញុំបកករណាទាំងឡាយបានបំពេញហើយដោយចិត្តជ្រះថ្លាសូមបានជាបច្ច័យបានជាឧបនិស្ស័យនៃការសម្រេចមគ្គផលដល់នៅព្រះនិព្វានរួចចាក់ទុក្ខកំបីអខានឡើយអនុមោទនាបុណ្យសូមជូនបុណ្យកុសលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាចាមគ្រប់សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសុខសេមសានដល់ឋានផុតទុតិវាគន្ធថ្វានិវេទយងសាពេលោកកម្មហិយេសត្តាជីវន្តាហរហេចនាងសាពេលផន្តមមចេតសាតិសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចកាយវន្តនីកាយវន្តនីកាយវន្តនីសូមជើញពុទ្ធបរិស័ទយើងក្រោកឈរប្រគេនដំណើរលោកចាស់និមន្តទៅកាន់សេនាសនៈកុដវិញអស់គ្នា។